ខ្ញុំសូមជម្រាបសួរបងប្អូនទាំងគ្នានៅក្នុងវីដេអូនេះខ្ញុំសូមបង្ហាញអំពីរបៀបនៃការ share link ឬក៏យើងទុកឯកសារនៅក្នុង Google Drive ដែលខ្ញុំបានធ្វើការវីដេអូមុនហើយក៏មានសំណួរមួយចំនួនទាក់ទងទៅនឹងការដែលគាត់ផ្ញើឯកសារទៅឲ្យគេហើយប៉ុន្តែគេ download អត់បានហើយគេធ្វើការ request នៅ email របស់គាត់ដើម្បីធ្វើឲ្យគាត់ផ្ញើគេម្ដងមួយតែប៉ុន្តែនៅក្នុងនេះគឺវាជារឿងធម្មតាទេបើសិនជាបងប្អូនប្រើប្រាស់វារាល់ថ្ងៃហើយបាននៅក្នុង email ដែលខ្ញុំបានផ្ទុកនេះវាមាននៅ folder ជាច្រើនហើយនេះក៏សិតសឹងតែជាឯកសារជាច្រើនដែលខ្ញុំធ្លាប់បានដាក់ឲ្យទីយើងដែរប៉ុន្តែមានសំណួរមួយគឺគាត់នៅពេលដែលគាត់ផ្ទុកឯកសារដូចខ្ញុំដែរប៉ុន្តែនៅពេលដែលគាត់ធ្វើការបើកនៅឯកសារហ្នឹងគាត់ផ្ញើសៀវភៅមួយមួយនៅពេលដែលគេចុចទាញយកទៅវាអត់ឲ្យគេទាញយកដល់ងាយស្រួលវាត្រូវការ request នៅ email ហ្នឹងទៀតជាធម្មតានៅពេលដែលបងប្អូនធ្វើការផុសនៅឯកសារយើងបើកមើលនៅទីនេះអញ្ចឹងយើងគ្រាន់តែ copy link ហ្នឹងយកទៅឲ្យគេហើយគេមិនអាចធ្វើការទាញយកបានទេពីព្រោះ link ហ្នឹងនៅពេលដែលយើងធ្វើការ copy នៅ link ហ្នឹងវាមានគេហៅថាលក្ខណៈឯកជនរបស់យើងបើមិនតែយើងឲ្យគេទាញយកបានងាយស្រួលដូច្នេះឯកសាររបស់យើងវាអត់មានអីជាការសង្កត់ទេបើមិនជាគេស្គាល់នៅ link ហ្នឹងដូច្នេះដើម្បីអាចឲ្យគេទាញយកឯកសារនឹងបានបងប្អូនគ្រាន់តែដាក់នៅលើឯកសារនឹងមួយឬក៏យើង share ក្នុង folder ក៏បានដែរនៅពេលដែលអ្នកដតេគេចង់បាននៅឯកសារនឹងក្នុង folder បងប្អូនគ្រាន់ឧទាហរណ៍គណិតវិទ្យានេះខ្ញុំអាចคลิกមកស្ដាប់នៅក្នុងនេះវាមានជម្រើសច្រើនដែលខ្ញុំធ្លាប់បង្ហាញខ្លះខ្លះមកហើយខ្ញុំគិតថាបងប្អូនអាចមួយចំនួនអាចដឹងឬក៏គាត់អាចជិះផ្លេចនៅក្នុងនេះវាមាន share វាមាន get share link អូខេបើសិនជាយើងចង់ឲ្យគេ download បានយើងគាត់នៅកែសេលីងនឹងវាលឿនប៉ុន្តែបើសិនជា share នឹងយើងអាចធ្វើការអីគេធ្វើការកំណត់ឬក៏យើងអាចដាក់អ្វីបន្ថែមនៅលើនឹងទៀតហើយនៅទីនេះគឺដូចជាការដាក់ឈ្មោះហើយ change color វាមិនសំខាន់តែតើក៏នឹងទេប៉ុន្តែខ្ញុំបង្ហាញតែតើនឹង share នេះអញ្ចឹងបើសិនជាយើងចង់ឲ្យគេ download អីគេដូចជា folder នេះបងប្អូនគាត់នៅកែ link នៅលើវាអញ្ចឹងវានឹងធ្វើការ copy link មកខាងណាមកខាងនេះអញ្ចឹងបងពេលដែលវា copy link ហើយវាដាក់នេះអញ្ចឹង link នឹងត្រូវបានអីគេអ្នកណាក៏អាចធ្វើការបើកបានដែរវាជាលក្ខណៈ public តែម្ដងអូខេអានេះគឺខ្ញុំបញ្យល់ត្រង់បងប្អូនយល់មួយទៀតបើសិនជាបងប្អូនចូលកន្លែងគណិតវិទ្យានេះដែរនេះ folder ខ្ញុំបងប្អូនយកពាក្យ share នៅទីនេះពេលដែលដល់ទីនេះគឺវាឲ្យយើងធ្វើការកំណត់នៅអីគេនៅនេះគឺបងប្អូនអាចជ្រើសរើសជំរើសជាច្រើនបាទបងប្អូនឃើញអញ្ចឹងបងប្អូនអាចឲ្យគេអីគេឲ្យគេ view នៅនេះបានហើយឲ្យគេ edit នៅទីបានអញ្ចឹងវាមានច្រើនជម្រើសសម្រាប់អីគេសម្រាប់យើងពេលដែលបងប្អូនចុចនេះវាមានជាលក្ខណៈ public មានជាកលៈឧទាហរណ៍ថានេះគឺសម្រាប់តែអូខេអ្នក access ហើយមាននេះគឺបិទតែម្ដងអញ្ចឹងនៅក្នុងវាសិតសឹងតែជាចំណុចមួយដែលវាមានសារៈសំខាន់នៃកលៃ advanced នេះក៏វាមានទូនទីផ្សេងទៀតដែរសម្រាប់អីគេសម្រាប់បងប្អូនក្នុងការអានេះ advanced នេះអាច copy link ធម្មតាហើយជាលក្ខណៈ public ហើយយើងអាចឆេងវាបានខ្ញុំដាននៅលើវាតែបើសិនជាយើងចូលទៅក្នុងសៀវភៅមួយមួយអូខេដូចទៅនៅក្នុង folder ហ្នឹងវាមានសៀវភៅជាច្រើនអញ្ចឹងបើសិនជាបងប្អូនចង់ទៅតែតាក់ទងនឹងគណិតវិទ្យាអូឡាំពិកនេះយើងចង់ឲ្យគេ download សៀវភៅហ្នឹងបងប្អូនគ្រាន់តែ get link នៅលើវាចុច get link នៅលើវាអញ្ចឹងយើងយកទៅផាសនៅលើ Facebook ឬក៏ផ្ញើឲ្យមិត្តភ័ក្តិរបស់យើងទៅគឺវាបាន copy link នឹងហើយឬមួយទៀតបងប្អូនចូលពាក្យកន្លែងពាក្យ share នេះដើម្បីធ្វើការកំណត់នៅលើនេះបន្តទៀតហើយខ្ញុំចូលកន្លែង advanced ចូលកន្លែង advanced ហើយនៅទីនេះនេះគឺវាចង់បញ្ជាក់តាក់ទងទៅនឹងអូខេតាក់ទងនេះគឺ link ខាងលើនេះអញ្ចឹងយើងអាច copy link នេះយកផ្ញើឲ្យមិត្តភ័ក្តិរបស់យើងបានហើយមួយខាងក្រោមនេះទៀតបងប្អូនអាច invite នៅ email អូខេកន្លែង invite នៅ email ដើម្បីគេធ្វើការទាញយកហើយនៅខាងនេះគឺយើងអាចធ្វើការបិទនៅ option មួយចំនួនដូចជាការ download print ឬក៏ copyអញ្ចឹងបើសិនជាយើងលក្ខណៈយើងសម្រាប់ឲ្យតែគេ preview នៅលើ link នេះទេនៅលើ link ឯកសារនេះទេបងប្អូនអាចធ្វើការបិទនៅទីនេះដើម្បីមានតែនៅពេលដែលគេយកទៅគឺឯកសារហ្នឹងគឺគេអាច preview បានក៏ប៉ុន្តែគេមិនអាច download បានទេទោះបីជាគេបើកមើលក៏ដោយបាទនៅលើនេះបាទនៅលើនេះគឺយើងអាចបិទនៅការ download ឬក៏ការ print ឬក៏ការ copy អូខេអញ្ចឹងខ្ញុំបញ្យល់ត្រង់ប៉ុណ្ណឹងអញ្ចឹងដោយសារតែនេះបើសិនជាយើងចង់គេធ្វើការទីយកទេយើងអាច copy link ហ្នឹងមកហើយអានេះយើងដកវាចេញមកហើយខ្ញុំវាពាក្យដាននៅទីនេះអូខេអញ្ចឹងនេះគឺជារបៀបនៃការ share link ទៅឲ្យអ្នកទេធ្វើការទីយកខ្ញុំគិតថាបងប្អូននឹងអាចយល់ពីរបៀបនៃការប្រើប្រាស់របស់វាបាទអរគុណជម្រាបលា